សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបានម្ដងទៀតនៅក្នុងផេកមេរៀនភាសាចិនដែលមានឈ្មោះថាវ៉ាមិនស្វែចុងវ៉ាន់ប៉ាដែលយើងរៀនភាសាចិនកាលពីវីដេអូភាគមុនគឺយើងបានរៀនអំពីចម្រងពាក្យសម្ដីដែលតកតទៅនឹងហានិភ័យនៃមាត់ដែលឥតគម្របនៅក្នុងមេរៀននេះវិញគឺយើងមករៀនអំពីចម្រងពាក្យសម្ដីចំនួន2ឃ្លាដែលតកតទៅនឹងមនុស្សចេះតែទើសគេចេះតែមើលឃើញអំពីគុណវិបត្តិនិងចំណុចខ្វះខាតរបស់អ្នកដទៃអូខេឥឡូវកុំឲ្យខាតពេលយូរយើងចូលមកមើលក៏ដូចជាមករៀនពី clear ទាំងពីរនោះតែម្ដងគេត្រង់នេះសូមអាននៅ clear ទី1តាមខ្ញុំទាំងអស់គ្នាតោះ如果你总是看见别人的短处和缺点你自然就是个垃圾桶如果你总是看见别人的短处和缺点你自然就是个垃圾桶បើអ្នកតែងតែមើលឃើញកំហុសនឹងគុណវិបត្តិរបស់អ្នកដតីនោះអ្នកគឺជាធុងសំរាមអូខេឥឡូវយើងក្រឡេកមកមើលពាក្យនីមួយៗនៅក្នុងឃ្លាទី1របស់យើងគេពាក្យថារੂគួរគឺមានន័យថាប្រសិនបើឬក៏បើសិននេះគឺអ្នកចុងសឹកតែងតែខានជៀនមើលឃើញពីរិនអ្នកដតីតៈរបស់ទាន់ឈូកំហុសឆេទៀនគុណវិបត្តិគេទាន់ឈូគឺយើងអាចបកប្រែថាចំណុចខ្វះខាតផងដែរគេនេះគឺអ្នកជឿរានគឺធម្មជាតិជោសឹកគឺមានន័យថាគឺជាឡាជីថងធងសម្រាមអូខេអញ្ចឹង如果你总是看见别人的短处和缺点你自然就是个垃圾桶បើអ្នកតែងតែមើលឃើញពីកំហុសនិងគុណវិបត្តិរបស់អ្នកដទៃនោះអ្នកគឺជាធងសម្រាមអូខេឥឡូវយើងចូលមកមើលឃ្លាទី2ទាំងអស់គ្នាតាមខ្ញុំបន្តទៀតតោះ如果你总是看见别人的长处和优点，你自然就是个聚宝盆。如果你总是看见别人的长处和优点，你自然就是个聚宝盆。บางเนี่ยตายแต่เมื่อคืนปีจุดหน่อยครั้งนั่งกุนสมัติบางเนี่ยตัดไตนู่นเนี่ยคือจีพางตกกำนับโอเคในรอบนี้เราจะชี้โจมมือปีนี้มุ่งมุ่งในคลีติปีบางยืงรู้กัวตัวสันบ้าหรือก็บาสันจีนี่คือเนี่ยจงสื่อตายใจขั้นเจียนมือเคยเปลี่ยนเนี่ยเดติเตอร์เราบอสช้างชู่จมหน่อยคลังเหอะนั่งโยเตียนกุนสมบัตินี่จื่อหลานนี่คือเนี่ยจื่อหลานคือทอมจีดหรือคลีขังเรือได้就是个คือจีជួយបោផានផានទុកកំណប់អូខេអញ្ចឹង如果你总是看见别人的长处和优点你自然就是个聚宝盆បើអ្នកតែងតែមើលឃើញពីចំណុចខ្លាំងនិងគុណសម្បត្តិរបស់អ្នកដទៃនោះអ្នកគឺជាផានទុកកំណប់អូខេអ្នកទាំងអស់គ្នានេះគឺជាឃ្លាទាំងពីរដែលមាននៅក្នុងមេរៀនរបស់យើងនៅថ្ងៃនេះតាមរយៈការអានឃ្លាទាំងស្រុងហើយនឹងការបកប្រែជាភាសាខ្មែរនៅឃ្លានីមួយៗក៏ដូចជាពាក្យនីមួយៗនៅក្នុងឃ្លាខ្ញុំសង្ឃឹមថាអ្នកនរគ្នាអាចចាប់ពីបានផងដែរចូលដល់ចំណុចបន្ទាប់គឺយើងមករៀនអំពីពាក្យវិញម្ដងដែលពាក្យនៅក្នុងឃ្លាទាំងពីរខាងលើនេះគឺមានសរុបទាំងអស់ចំនួន14អូខេឥឡូវយើងចូលមកអានពាក្យទី1ហើយនឹងបកប្រែតាមខ្ញុំទាំងអស់គ្នាតោះពាក្យទី1នីអ្នកតើតើរបស់ហើនឹងរੂគួរប្រសិនបើចុងសិតែងតែខានជៀនមើលឃើញពីរិនអ្នកដតៃទាន់ឈុកំហុសឬក៏ចំណុចខ្វះខាតឆេទៀនគុណវិបត្តិជឿរានធម្មជាតិឆាងឈុចំណុចល្អឬក៏ចំណុចខ្លាំងយោទៀនគុណសម្បត្តិជីបោផិនផើងកំណប់ឡាជីថងធុងសម្រាមអូខេអ្នកនរគ្នានេះគឺជាពាក្យទាំង14ដែលមាននៅក្នុងមេរៀនរបស់យើងនៅថ្ងៃនេះក៏ដោយចំណុចចុងក្រោយគឺយើងមករៀនអំពីការសរសេរអក្សរវិញម្ដងដែលនៅក្នុងចំណុចនេះគឺខ្ញុំបានលើកយកអក្សរចិនចំនួន6តួដើម្បីបង្ហាញអំពីគំនូសនៃការសរសេរអក្សរចិនមកមករៀនដល់អ្នកទាំងអស់គ្នាកុំឲ្យខាតពេលយូរយើងចូលមកមើលអំពីគំនូសនៃការសរសេរជាក់ស្ដែងតែម្ដង
អរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដាននៅមេរៀនមួយនេះតាំងពីដើមរហូតដល់ចប់យើងជួបគ្នាម្ដងទៀតនៅមេរៀនភាគក្រោយជាបន្ត